ក្រៅពីលោកអឺតវូតវើតនាយកប្រតិបត្តិរបស់ក្លឹបបាល់ទាត់យក្សនៅក្នុងប្រទេសអ៊ីតាលីមួយនេះក៏ប្រកាសលាលែងពីតំណែងផងដែរក្រុមបាល់ទាត់បីសាច់ក្រហម Manchester United បានធ្វើការប្រកាសជាផ្លូវការនៅថ្ងៃនេះថានាយកប្រតិបត្តិរបស់ខ្លួននៅគូលឺអឺតវូតវើតនឹងលាឈប់ពីតំណែងរបស់គាត់នៅចុងបញ្ចប់នៃរដូវកាលឆ្នាំ 2020-2021 នេះជាសេនីការចាក់ចែងនៅគួរផ្ញើផ្អើមួយនេះបានកើតឡើងភ្លាមៗបន្ទាប់ពីក្រុមបាល់ទាត់បីសាច់ក្រហម Manchester United បានប្រកាសដកខ្លួនចេញវិញអំពីពានរង្វាន់ដែលគ្រោងនឹងបង្កើតថ្មី European Super League ហើយបន្តែប៉ុណ្ណោះលោក Andre Agnelli ក៏ត្រូវបានគេរាយការណ៍ថានឹងលែងឈប់ពីតួនាទីជាប្រធានក្លឹបបាល់ទាត់ Juventus ផងដែរបន្ទាប់ពីទទួលបានការរិះគន់ពីគ្រប់ទិសទីអំពីការចូលរួមនៅក្នុងសកម្មភាពនៃការបង្កើតពានរង្វាន់ថ្មីមួយនេះមន្តបុណ្យបរិវ័យ45ឆ្នាំរបៀបត្រូវបានគេយល់ថាជាអ្នកនាំមុខគេក្នុងផែនការនេះក្នុងចំណោមសមាជិកចូលរួមទាំង15ផ្សេងទៀតតែបើតាមការដឹងពី Gazette Independent បានអះអាងថាប្រធានក្លឹបបាតសេបង្គង Juventus លោក Andre Agnelli មានគម្រោងក្នុងការចូលជិញពីដំណែងជានាយកក្លឹបបាត Juventus បន្ទាប់ពីមានភាពចម្រូងចម្រាសខ្លាំងក្នុងដំណើរការនៃការបង្កើតពានរង្វាន់ European Super League នេះឡើងគូបញ្ជាផែនការបច្ចុប្បន្ននេះក្រុមបាល់ទាត់ Tokyo Chelsea ក្រុមបាល់ទាត់ Manchester City ត្រូវបានគេនិយាយថាកំពុងដកខ្លួនចេញពីពានរង្វាន់នេះផងដែររួមជាមួយនឹងក្រុមបាល់ទាត់ Manchester United ចំណែកក្រុមបាល់ទាត់នៅក្នុងប្រទេសអេស្ប៉ាញ Barcelona និង Atletico Madrid ក៏កំពុងធ្វើការពិចារណាឡើងវិញចំពោះការចូលរួមរបស់ពួកគេផងដែរតែទោះជាណាក្រុមបាល់ទាត់ Hoffenheim Liverpool Real Madrid AC Milan Inter Milan និង Arsenalរួមទាំងក្រុមបាល់ទាត់ Mon Climet Tottenham Hotspur គឺជាក្រុមផ្សេងទៀតដែលនៅតែរក្សាជំហររបស់ពួកគេក្នុងការរៀបចំឲ្យមានការប្រកួតសម្រាប់ពានរង្វាន់បែបថ្មីមួយនេះដែរកាន់តែច្បាស់កីឡាករខ្សែការពារ David Alaba នឹងដើរចូលរួមជាមួយក្លឹបបាល់ទាត់យក្សមួយនេះក្រោយយល់ព្រមចុះកុងត្រាក់រយៈពេល5ឆ្នាំក្លាកូខ្សែការពារសញ្ជាតិអូទ្រីសដេវីតអាឡាបានឹងចូលរួមជាមួយក្រុមបាល់ទាត់រៀលម៉ាឌ្រីដនៅចុងបញ្ចប់នៃរដូវកាលនេះដោយការផ្ទេរដោយគ្មានតម្លៃខ្លួននៅពេលដែលកុងត្រាក់របស់គេជាមួយក្រុមបាល់ទាត់បាយិនមនិចត្រូវបានផុតកំណត់ជាសេចក្តីរបាយការណ៍ពីសារព័ត៌មាន Sky Sport បានអះអាងថាក្លាកូវ28ឆ្នាំរូបនេះនឹងចុះហត្ថលេខាទៅលើកិច្ចសន្យារយៈពេល5ឆ្នាំជាមួយក្លឹបយក្សអេស្ប៉ាញបន្ទាប់ពីចំណាយពេលអត់3ឆ្នាំនៅអេទីក្រុងមូនីកគូរំលឹកផងថាកីឡាករខ្សែការពារ David Alaba បានលេងក្នុងជ័យជំនះដែលលទ្ធផល 2-0 ជាមួយក្រុមបាល់ទាត់ Bayer Leverkusen ខណៈដែលបានធ្វើឲ្យក្រុមបាល់ទាត់ Bayern Munich មានគម្លាតដល់ពិន្ទុឈរនៅកំពូលតារាងក្របខ័ណ្ឌ Bundesliga យ៉ាងណាមិញក្រុមបាល់ទាត់ Bayern Munich នឹងអាចក្លាយទៅជាម្ចាស់ជើងឯកក្របខ័ណ្ឌ Bundesliga សម្រាប់រដូវកាលទី9ជាប់គ្នានៅពេលដែលលេងទៅនឹងក្រុមបាល់ទាត់ Man នៅថ្ងៃសៅរ៍ខាងមុខនេះគូបញ្ជាផ្នែកថាកីឡាករខ្សែការពារ David Alaba កំពុងឈានទៅរកការឈ្នះ Bundesliga លើកទី10របស់ខ្លួនជាមួយក្រុមម្ចាស់ជើងឯក UEFA Champions League បន្ទាប់ពីបានបង្ហាញខ្លួនចំនួន428ប្រកួតសម្រាប់ក្រុមបាល់ទាត់ Bayern Munich អស់រយៈពេលជាច្រើនឆ្នាំកន្លងមកនេះអេម៉ូសិនក្រុមបាល់ទាត់ Tokyo Chelsea ហាក់អស់សង្ឃឹមក្រោយពីកីឡាករខ្សែប្រយុទ្ធសិជាអូខ្វេរ៉ូបានប្រាប់ទៅកាន់ក្រុមគ្រួសាររបស់ខ្លួនអំពីក្លឹបមួយណាដែលគេចង់ផ្ទេរទៅលេងឲ្យក្លាកូខ្សែប្រយុទ្ធសិជាអូខ្វេរ៉ូបានប្រាប់ទៅកាន់ក្រុមគ្រួសាររបស់គេជាលក្ខណៈឯកជនថាគេនឹងចូលរួមជាមួយក្រុមបាល់ទាត់អ្នកមានបុណ្យ AC Barcelona នៅពេលដែលកិច្ចសន្យារបស់ខ្លួនជាមួយក្រុមបាល់ទាត់ Manchester City ត្រូវបានផុតកំណត់នៅចុងបញ្ចប់នៃរដូវកាលនេះជាសញ្ញាវាត្រូវបានគេរាយការណ៍ទៀតថាក្លាកូសញ្ជាតិអាសង់ទីរំនេះនឹងត្រូវទម្លាក់ចុងបិទទៅលើកិច្ចសន្យារយៈពេល2ឆ្នាំជាមួយក្លឹបកាតាឡាននៅក្នុងពេលឆាប់ៗខាងមុខនេះយានមិញអតីតខ្សែប្រយុទ្ធរបស់ក្រុមបាល់ទាត់ Atletico Madrid នេះបានប្រតិកម្មក្រុមគ្រួសារនិងមិត្តភ័ក្តិជិតស្និទ្ធរបស់គេថាកិច្ចព្រមព្រៀងជាមួយនឹងក្លឹប Barcelona បានធ្វើរួចរាល់ហើយនេះបើយោងទៅតាមការចុះផ្សាយរបស់កាសែត Catalan Betis ប៉ុន្តែទោះជាយ៉ាងណាមានពីចុចចាំអារម្មណ៍ផ្សេងទៀតបានបង្ហាញឲ្យដឹងថាក្លឹបបាល់ទាត់ Tokyo Chelsea ក៏បានចាប់អារម្មណ៍ចង់ចុះហត្ថលេខាជាមួយនឹងកីឡាករ Sergio Aguero ផងដែរបន្ទាប់ពីកីឡាករវ័យ32ឆ្នាំរូបនេះធ្លាប់បាននិយាយថាគេចង់បន្តស្នាក់នៅក្របខ័ណ្ឌ Premier League បន្តទៀតប៉ុន្តែពេលនេះរូបគេបានសម្រេចចិត្តភ្ជាប់ទំនាក់ទំនងជាមួយក្រុមយក្សនៅក្នុងប្រទេសអេស្ប៉ាញជំនួសវិញអេម៉ូសិនអ
តីតជើងចាស់លោកឌីមីធើបាបាថូបានប្រាប់ពីឈ្មោះគ្រូបង្វឹកមួយរូបដែលស័ក្តិសមក្នុងការមកជំនួសតំណែងរបស់លោកចូសេមូរីញ៉ូបំផុតជើងចាស់លោកឌីមីធើបាបាថូបានជឿជាក់ថាក្រុមបាតតមន់គ្នីមេថូតណេមតស្ពើត្រូវតែតែងតាំងគ្រូបង្វឹកវ័យក្មេងលោកជូលេនីហ្គេសមែនដើម្បីមកជំនួសតំណែងរបស់លោកចូសេមូរីញ៉ូជាសញ្ញាក្រុមបាតតមន់គ្នីមេថូតណេមតស្ពើបានសម្រេចចិត្តបណ្តេញលោកមូរីញ៉ូចេញកាលពីថ្ងៃច័ន្ទកន្លងទៅពលគឺមានរយៈពេល6ថ្ងៃតែប៉ុណ្ណោះមុនពេលដែលការប្រកួតវាប្រាច់ព្រាត់ពីរង្វាន់ Carabao Cup ជាមួយនឹងក្រុមបាល់ទាត់ Manchester City ត្រូវធ្វើឡើងយ៉ាងណាមិញគ្រូបង្វឹកយុវជនលោករយ៉ាន់ម៉ាសិននឹងត្រូវចូលមកកាន់តំណែងរហូតដល់ចុងបញ្ចប់នៃរដូវកាលនេះខណៈដែលបារោះវ័យ29ឆ្នាំរូបនេះអាចនឹងមានឱកាសច្រើនដើម្បីស្វែងរកការឈ្នះពានរង្វាន់ជាលើកដំបូងជាមួយក្រុមបាល់ទាត់មន់គ្នីមេថូតណេមតស្ពើនៅចុងសប្តាហ៍នេះក្រោយខកខានអរិយាពេល13ឆ្នាំកន្លងមកហើយប៉ុន្តែទោះជាណាអតីតកីឡាករលោកបាបាថូបានលើកឡើងថាប្រសិនបើក្រុមបាតតមន់គ្នីមេថូតណេមតស្ពើកំពុងតែស្វែងរកជំរឿសគឺបង្វឹកផ្សេងទៀតសម្រាប់តំណែងមួយនេះពួកគេគួរតែសម្លឹងមើលទៅលោកនីហ្គេសមែនដែលនឹងក្លាយជាជំរឿសដែលល្អបំផុតមួយក្នុងនាមជាគ្រូបង្វឹកផ្លូវការសម្រាប់រដូវកាលក្រោយមិនតែប៉ុណ្ណោះលោកបាបាថូបានប្រតិកម្មសារព័ត៌មានមេត្រូថាវាអាស្រ័យទៅលើអ្វីដែលលោកដានីយ៉ែលលេវីចង់សម្រេចបានសម្រាប់ក្លឹបមួយនេះខ្ញុំអាចបញ្ជាក់មតិរបស់ខ្ញុំខ្ញុំគិតថាអ្នកទទួលបន្ទុកគួរតែជាគ្រូបង្វឹកវ័យក្មេងម្នាក់ដែលពោពេញទៅដោយគំនិតធម្មពលនិងជាគ្រូបង្វឹកដែលអាចគិតវែងឆ្ងាយចំពោះអនាគតជាជាងអតីតកាលហើយរួមទាំងការគិតបែបទំនើបផងដែរលោកបានបន្តទៀតថាហើយម្នាក់នោះប្រហែលអាចជារយ៉ាន់ប៉ុន្តែក៏ពុំគួរភ្លេចលោកនីហ្គេសមែនផងដែរពេលខ្លះគ្រូបង្វឹកដែលមានវ័យក្មេងមិនមែនជាមានន័យថាអាចធ្វើអត់ខ្ចោះបទពិសោធន៍នោះទេអ្នកគ្រាន់តែត្រូវការមនុស្សម្នាក់ដែលអាចផ្តល់ឱកាសដល់អ្នកតែប៉ុណ្ណោះកលកររបស់ក្រុមបាតតមន់គ្នីមេថូតណេមតស្ពើពីរបានបង្ហោះសារចុងក្រោយជូនលោកចូសេមូរីញ៉ូក្រោយត្រូវបានបញ្ចេញពីតំណែងកលករខ្សែប្រយុទ្ធហារីខេននិងសិនហុងមីនបានផ្ញើសារចុងក្រោយជាការអគុណដល់លោកចូសេមូរីញ៉ូបន្ទាប់ពីលោកត្រូវបានក្លឹបបាតតមន់គ្នីមេថូតណេមតស្ពើបញ្ចេញពីតំណែងអ្នកចាត់ការសញ្ជាតិប៉ុកទីកាល់បានចាយពេល17ខែមកដឹកនាំក្លឹបបាតតដែលមានមូលដ្ឋាននៅក្នុងទីក្រុងឡុងខណៈដែលបច្ចុប្បន្នក្រុមបាតតមន់គ្នីមេថូតណេមតស្ពើមានគម្លាត5ពិន្ទុពីក្រុមលេខរៀងទី4 West Ham United បាតុបិជាក្រុមបាតតមន់គ្នីមេពុំសូវទទួលបានលទ្ធផលល្អប៉ុន្តែ Hurricane បានបង្ហាញជំរងលេងដ៏ល្អក្រោមការបង្វឹករបស់គ្រូបង្វឹកលោក Jose Mourinho ដែលប្រធានក្រុមបាតតជំរឿនជាតិអង់គ្លេសរូបនេះអាចរបានក្របាល់បានចំនួន45គ្រាប់ពីការជុំលេងចំនួន62ប្រកួតក្រោមការដឹកនាំរបស់អ្នកចាត់ការវ័យ58ឆ្នាំរូបនេះ Hurricane បានសរសេរនៅលើគណនី Twitter របស់ខ្លួនពីការចាញ់របស់លោក Jose Mourinho ថាអរគុណសម្រាប់គ្រប់យ៉ាងរីរីដែលបានធ្វើការជាមួយគ្នាខ្ញុំជូនពរលោកសំណាងល្អសម្រាប់ទំព័រជីវិតថ្មីរីឯកីឡាករខ្សែប្រយុទ្ធសញ្ជាតិកូរ៉េខាងត្បូងសាន់ហុងមីនដែលជាកីឡាករដ៏លេចធ្លោម្នាក់ធ្លាប់បានធ្វើការជាមួយនឹងលោកចូសេមូរីញ៉ូក៏បានបង្ហាញសារអរគុណដល់លោកចូសេមូរីញ៉ូផងដែរហើយគេក៏រីរីផងដែរដែលបានធ្វើការជាមួយអតីតក្រុមបង្វឹករំនេះ